មនុស្សពិការបេះដូងមនុស្សដែលពិការបេះដូងជួនកាលជាមនុស្សខូចមានចិត្តអាក្រក់ពឹសពុលតែក៏មានអ្នកខ្លះជាមនុស្សល្អមិនដែលមានចិត្តខូចដូចជាចង់ឈ្នាននេះឬបំពានលើអ្នកណាម្នាក់ឡើយតែគេជាមនុស្សដែលស្ងួតមនោសញ្ចេតនាជាទីបំផុតខ្ញុំទុកមនុស្សខូចមួយឡែកសិនចុះខ្ញុំសូមអត្ថាធិប្បាយតែមនុស្សល្អដែលមានបេះដូងស្ងួតឬហៅថាមនុស្សពិការបេះដូងតែប៉ុណ្ណោះចំពោះគ្រប់រឿងដែលតាក់ទងទៅនឹងក្តីស្រឡាញ់ចិត្តកតញ្ញូមនុស្សល្អតែពិការបេះដូងមិនអាចប្រើអារម្មណ៍ស្រឡាញ់ឬអារម្មណ៍កតញ្ញូដែលគ្មាននៅក្នុងសន្តានចិត្តរបស់ខ្លួនឲ្យចេញជាសកម្មភាពតាមកាយឬវាចាឡើយពួកគេខំរកនឹកនឹងក្បាលថាតើសកម្មភាពឬសម្ដីបំរើឲ្យចិត្តដែលមានក្តីស្រឡាញ់ឬបំរើឲ្យចិត្តកតញ្ញូនោះវាយ៉ាងម៉េចហើយពេលពួកគេនឹកឃើញហើយគេក៏ចាប់ផ្ដើមខំធ្វើទៅកាន់មនុស្សដែលក្បាលរបស់គេគិតថាត្រូវតែឬគួរតែធ្វើទៅកាន់ភ្លាមដែលជាទូទៅមនុស្សដែលមានចិត្តមានមនោសញ្ចេតនានៅក្បែរមនុស្សល្អដែលពិការបេះដូងទទួលបានអារម្មណ៍ថាសោះក៏ក្រោះហើយមើលទៅសកម្មភាពរបស់មនុស្សល្អតែពិការបេះដូងដែលខំគិតនឹងក្បាលហើយរកនឹកសកម្មភាពបំរើឲ្យក្តីស្រឡាញ់ឃើញថាសកម្មភាពរបស់ពួកគេឆ្គាំឆ្គងណាស់មិនផ្អែមល្ហែមស្រទន់ដូចសកម្មភាពនៃមនុស្សបេះដូងមានមនោសញ្ចេតនាទេមនុស្សល្អតែពីការបេះដូងខំគិតណាស់នៅរឿងខុសត្រូវដើម្បីកុំឲ្យខុសឆ្គងទៅលើមនុស្សដែលនៅជុំវិញខ្លួនហើយក្បាលនោះក៏ខំគិតណាស់ដែររកនឹកសកម្មភាពល្អល្អដែលបំរើឲ្យចិត្តស្រឡាញ់និងចិត្តកតញ្ញូដើម្បីធ្វើទៅកាន់មនុស្សដែលក្បាលរបស់ខ្លួនគិតថាគួរតែធ្វើល្អតែទោះជាខំធ្វើយ៉ាងណាក៏សកម្មភាពដែលធ្វើឡើងនោះមិនសពជ្រុងជ្រោយនិងមិនសមទំនងដោយសកម្មភាពនៃមនុស្សមានបេះដូងដែលពោពេញទៅដោយមនោសញ្ចេតនាដែរវាប្រៀបដូចជាសកម្មភាពរបស់មនុស្សយន្តដែលដួងចិត្តគ្មានមនោសញ្ចេតនាអញ្ចឹងដែរចំពោះមនុស្សល្អតែពីការបេះដូងក្តីស្រឡាញ់ដែលមនុស្សប្រភេទនេះស្គាល់ច្បាស់ជាងគេបំផុតនោះគឺមានតែក្តីស្រឡាញ់ភេទតែប៉ុណ្ណោះពួកគេអាចមានសកម្មភាពសំទំនងពេលដែលគេធ្វើឡើងដើម្បីបំរើអារម្មណ៍ស្រឡាញ់ភេទរបស់ពួកគេព្រោះវាជាសកម្មភាពដែលចេញពីអារម្មណ៍ពិតដែលមាននៅក្នុងសន្តានរបស់គេមនុស្សខូចទាំងឡាយដឹងខ្លួនយ៉ាងច្បាស់ថាជាមនុស្សខូចតែអ្វីដែលជាបញ្ហាធ្ងន់ធ្ងររបស់មនុស្សល្អពីការបេះដូងនោះគឺពួកគេមិនដែលអាចដឹងខ្លួនទាល់តែសោះថាពួកគេជាមនុស្សពីការបេះដូងពួកគេស្មានថាមនុស្សគ្រប់គ្នាដែលមានមនោសញ្ចេតនាមានបេះដូងស្ងួតដូចជាពួកគេអញ្ចឹងដែរហើយពួកគេមិនបានដឹងទាល់តែសោះថាពួកគេជាមនុស្សមានបេះដូងស្ងួតពួកគេស្មានថា
អ្វីដែលជាការគិតយ៉ាងខ្លាំងនៃខួរក្បាលរបស់គេការខ្លាចធ្វើសកម្មភាពទៅប៉ះពាល់ដល់គេឯងជុំវិញខ្លួននិងសកម្មភាពល្អល្អដែលចេញពីខួរក្បាលរបស់ពួកគេទៅកាន់មិត្តភ័ក្តិអ្នករាប់អានជុំវិញខ្លួនដូចជាការឲ្យផ្សេងផ្សេងឬការជួយយកអាសារបស់ខ្លួនជាដើមនោះថាខ្លួនជាមនុស្សដែលមានមនោសញ្ចេតនាទៅហើយម្ល៉ោះហើយទើបពេលយើងនិយាយថាមនុស្សបែបនេះជាមនុស្សគ្មានមនោសញ្ចេតនាទេពួកគេតែងអាក់អន់ចិត្តនឹងយើងព្រោះគេបានពិនិត្យមើលសកម្មភាពរបស់គេឃើញថាសកម្មភាពគេល្អហើយចេះជួយយកអាសាអ្នកដទៃហើយចេះគិតខ្លាចខុសឆ្គងលើអ្នកដទៃហើយស្គាល់គុណស្គាល់ទោសច្បាស់លាស់ហើយម្ដេចក៏យើងហ៊ានថាពួកគេជាមនុស្សដែលគ្មានមនោសញ្ចេតនាទៅកើតតែតាមការពិតសកម្មភាពល្អល្អរបស់ពួកមនុស្សល្អតែពីការបេះដូងគឺជាសកម្មភាពបំរើឲ្យខួរក្បាលរបស់ពួកគេទេមិនមែនសកម្មភាពបំរើឲ្យបេះដូងឡើយរស់នៅជាមួយមនុស្សល្អតែពីការបេះដូងទទួលអារម្មណ៍ថាសោះក៏ក្រោះណាស់ទោះជាមនុស្សល្អតែពីការបេះដូងនោះចេះគិតនិងខំគិតរកសកម្មភាពល្អដើម្បីធ្វើបកកាន់យើងក៏ដោយក៏សកម្មភាពទាំងនោះมันបានផ្ដល់ភាពកក់ក្ដៅឲ្យបេះដូងនៃមនុស្សមានមនោសញ្ចេតនាដែរ